ជាប់ហ្នឹងលេងយកមិនលេងយកមិនបានថ្ងៃហ្នឹងសិតតែគ្រោះយកនំអស់ហើយអស់
លណានៅក្នុងទូរស័ព្ទហ្នឹងលើខូចជិះអត់កើតតែមើលផ្លូវផងថតថតហើយធ្វើអីមានឡានយកមកបាយទៅហើយទីទៅថតអាភ្នំបងភ្នំហ្វេងណាស់ឡៃកាត់ហើយមកប្រាប់នេះថតមិនទិញអីស៊ីបាយពេញខ្មែរបាស៊ីដែរនេះហាយពីខាងខោទៅទៅយើងឡានខោឡានអូយអូយយ៉ាងណាតែតែគេមានឡានធំមើលបាក់ឡានThank you.
តូចជាងគេហ្នឹងតែតូចទេហ្នឹងនឹងខ្ញុំតូចតូចខ្ញុំមិនដឹងបោកលើនោះឡើងហុយបោកមកជាប់នោះមកបើកឡានហ្នឹងអង្គុយនៅលើហ្នឹងណាអង្គុយនៅលើនេះនងងាត់ដល់មកលៀងលើភ្នំលៀងលើភ្នំអើយលៀងលើរកទៅហ្នឹងហើយមេទៀះលើភ្នំនេះរីវត្តខ្ញុំមើលកពស់ប្រហែល10ម៉ែត្រអញ្ចឹងថាyou
កនោះហត់ផុតកពូលភ្នំហ្នឹងព្រឹកឯងហុកហើយវាបុកបុកវានៅហ្នឹងនៅវល់ហ្នឹងឯឡើងសៅដល់ចុងវាតែតាមគាត់ពុតមានផុតនៅលើវល់ភ្នំហ្នឹងវាសៅដល់ចុងវាជ័យគេដល់ខ្មៅគេហើយមើលឃើញដែរអើតាយដែរព្រោះអានេះមើលឃើញដែរមើលឃើញហ្នឹងសៅហ្នឹងអញ្ចឹងឯងថាមានឯងមានសំណាងណាមើលឃើញបានឃើញតែអញណាងអីតែឯងក៏ដើមត្រោតហ្នឹងប្រហែលជាមួយលានឆ្នាំហើយអាមេមេវាមុនតែហ្នឹងកូននេះទៅដុះបានកូន5ឆ្នាំមុនហ្នឹងតែកូនទីដល់ផុតទៀតទៀតខ្ញុំនឹងធ្វើទៀតនេះ